រោយពីពួកកុម្មុយនីស្តបានទទួលបរាជ័យក្នុងការបោះឆ្នោតជាតិនៅឆ្នាំ1955សាឡុតសត្រូវស្ថិតនៅក្នុងសភាពតាលតោលគ្មានការងារធ្វើពិតប្រាកដសាឡុតសក៏បានចូលធ្វើជាគ្រូបង្រៀននៅវិទ្យាល័យឯកជនមួយស្ថិតក្នុងក្រុងភ្នំពេញឈ្មោះវិទ្យាល័យចម្រើនវិជ្ជាសិស្សមួយចំនួនដែលធ្លាប់រៀនជាមួយសាឡុតសបានរៀបរាប់ឲ្យដឹងថាសាឡុតសគឺជាគ្រូបង្រៀនម្នាក់ប្រកបដោយគរុកោសលមានចរិតទន់ភ្លន់និងណមិនឆេវឆាវនិងពូកែនិយាយក៏ប៉ុន្តែមិនមានអ្នកណាម្នាក់អាចដឹងបានទេថាតើនោះគឺជាអត្តចរិតពីធម្មជាតិឬមួយក៏គ្រាន់តែជារូបភាពខាងក្រៅដែលស្លុតសខិតខំបញ្ចេញឲ្យគេឃើញដើម្បីទាក់ទាញកូនសិស្សឲ្យស្រឡាញ់ចូលចិត្តនៅថ្ងៃទី14ខែកក្កដាឆ្នាំ1956ស្លុតសបានរៀបការជាមួយនឹងឃីវប៉ុណារីនៅពេលនោះឃីវប៉ុណារីមានអាយុ36ឆ្នាំបងស្លុតសរហូតដល់ទៅ5ឆ្នាំឃីវប៉ុណារីគឺជាបងស្រីរបស់ឃីវធីរិតប្រពន្ធរបស់អៀងសារីស្លុតសនិងឃីវប៉ុណារីធ្លាប់បានស្គាល់គ្នាតាំងពីការរៀននៅប្រទេសបារាំងមកម្ល៉េះក្រោយពីបានវិលត្រឡប់ពីប្រទេសបារាំងវិញកាលពីឆ្នាំ1951ឃីវប៉ុណារីបានទៅធ្វើជាគ្រូបង្រៀនផ្នែកអក្សរសាស្ត្រនៅវិទ្យាល័យស៊ីសវណ្ណក្រោយពីរៀបការហើយស្លុតសបានទៅនៅផ្ទះខាងប្រពន្ធដែលស្ថិតនៅខាងក្រោយព្រះបរមរាជវាំងក្រោយពីអ៊ីងសេរីនិងអ៊ីងធីរិតវិលត្រឡប់ពីប្រទេសបារាំងវិញនៅឆ្នាំ1957អ្នកទាំងពីរនាក់ក៏បានទៅរស់នៅក្នុងផ្ទះជាមួយគ្នានឹងប្តីប្រពន្ធរបស់ស្លុតសដែរប្តីប្រពន្ធទាំងពីរគូនេះសុទ្ធតែជាគ្រូបង្រៀនដូចគ្នាអ៊ីងសេរីជាគ្រូបង្រៀននៅវិទ្យាល័យឯកជនមួយទៀតដែលមានឈ្មោះថាកម្ពុជាបតនៅពេលនោះស្លុតសនិងអ៊ីងសេរីបានបន្តធ្វើការដោយសង្កាត់ជាមួយនឹងពួកកុម្មុយនីស្តក្រៅពីឃោសនាបំពេញបំពន់មនោគមវិជ្ជាកុម្មុយនីស្តដល់សិស្សដែលរៀនជាមួយខ្លួនស្លុតសបន្តធ្វើការជាជំនួយការផ្ទាល់របស់ទូសមុទ្រអនុប្រធានបកប្រជាជនបដិវត្តខ្មែរទទួលបន្ទុកគ្រប់គ្រងបណ្ដាញកុម្មុយនីស្តក្នុងក្រុងភ្នំពេញមកទល់ពេលនោះស្លុតសគ្រាន់តែជាសមាជិកសាមញ្ញម្នាក់ប៉ុណ្ណោះរបស់បកនៅថ្ងៃទី28ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ1960ក្រោមការរៀបចំចាត់ចែងរបស់ជួនប្រសិទ្ធដែលធ្វើការនៅអាយ៉ៈស្ម័យយានក្រុងភ្នំពេញបកប្រជាជនបដិវត្តខ្មែរក៏បានរៀបចំធ្វើមហាសន្និបាតបកដោយសម្ងាត់នៅក្នុងបរិវេណស្ថានីយ៍រថភ្លើងនៅក្នុងមហាសន្និបាតនេះថ្នាក់ដឹកនាំបកបានសម្រេចប្តូរឈ្មោះបកមកជាបកពលករកម្ពុជាវិញទូសមុទ្រត្រូវបានបោះឆ្នោតឲ្យធ្វើជាលេខាបកជំនួសសៀវហេងដែលបានផ្ដាច់ខ្លួនទៅចុះចូលជាមួយសម្ដេចនរោត្តមសីហនុកាលពីឆ្នាំ1959នួនជាបានជាប់ឆ្នោតជាអនុលេខាបកចំណែកស្លុតសនិងអៀងសេរីក៏បានក្លាយជាសមាជិកគណៈកម្មាធិការមជ្ឈមបកលោកសឿនងុកមេងដែលគេតែងតែចាត់ទុកថាជាប្រមុខដឹកនាំបកប្រជាជនបដិវត្តខ្មែរនោះមានអំណាចត្រឹមតែជានិមិត្តរូបប៉ុណ្ណោះក្នុងបកថ្មីនេះប៉ុន្តែគ្មានអំណាចសម្ដេចអ្វីពិតប្រាកដនោះទេពីព្រោះនៅពេលនោះសឿនងុកមេងមិនមានវត្តមាននៅក្នុងប្រទេសកម្ពុជានោះទេគឺនៅប្រទេសវៀតណាមឯណោះនៅពេលនោះក្នុងចំណោមថ្នាក់ដឹកនាំបកមានតែទូសមុទ្រម្នាក់ប៉ុណ្ណោះដែលជាអ្នកចាស់ទុំចំណែកឯនួនជាស្លុតសនិងអ៊ីងសេរីវិញសុទ្ធតែជាក្មេងចំនួនក្រោយនៅពេលនោះអ្នកទាំង3នាក់នេះមានអាយុទៅតែជាង30ឆ្នាំប៉ុណ្ណោះប្រហែលជាមកពីការដែលពួកគេទទួលដំណែងសំខាន់ៗនៅក្នុងបកទាំងនៅវ័យក្មេងបែបនេះហើយបានជាធ្វើឲ្យពួកគេមានមោទនភាពលើខ្លួនឯងហួសហេតុហើយជឿថាខ្លួនឯងជាមនុស្សអស្ចារ្យនិងមានសមត្ថភាពខ្ពស់ជាងគេឯងស្លុតសនិងបកពួកតែងតែចាត់ទុកថាមហាសន្និបាតឆ្នាំ1960នេះទើបជាការចាប់កំណើតពិតប្រាកដនៃបកកុម្មុយនីស្តកម្ពុជាមិនមែនសន្និបាតបង្កើតបកប្រជាជនបដិវត្តខ្មែរកាលពីឆ្នាំ1951នោះទេសូម្បីតែនៅក្នុងឯកសារប្រវត្តិបកក៏ពួកខ្មែរក្រហមសរសេរដូចនេះដែរដើម្បីបង្ហាញថាបកកុម្មុយនីស្តកម្ពុជាមិនមែនជាសាខារបស់បកកុម្មុយនីស្តឥណ្ឌូចិនទេហើយក៏មិនស្ថិតក្រោមឥទ្ធិពលរបស់បកកុម្មុយនីស្តវៀតណាមដែរក៏ប៉ុន្តែនេះគ្រាន់តែជាការអះអាងរបស់ពួកស្លុតសតែប៉ុណ្ណោះឯទៀតពិតបកពលករកម្ពុជានៅពេលនោះនៅតែមិនទាន់កាត់ផ្តាច់ឥទ្ធិពលរបស់វៀតណាមនៅឡើយទេជាក់ស្ដែងមហាសន្និបាតបកប្រជាជនបដិវត្តខ្មែរត្រូវបានរៀបចំធ្វើឡើងតែប្រមាណ2សប្តាហ៍ប៉ុណ្ណោះក្រោយពីមហាសន្និបាតរបស់បកកុម្មុយនីស្តវៀតណាមម្យ៉ាងវិញទៀតសូម្បីតែឈ្មោះបកពលករកម្ពុជាដែលជាឈ្មោះថ្មីរបស់បកប្រជាជនបដិវត្តខ្មែរក៏យកតាមឈ្មោះរបស់បកកុម្មុយនីស្តវៀតណាមដែរដែលនៅពេលនោះមានឈ្មោះថាបកពលករវៀតណាមនៅថ្ងៃទី20ខែកក្កដាឆ្នាំ1962ទូសមុទ្រលេខាបកពលករកម្ពុជាបានបាត់ខ្លួនដោយមិនដឹងមូលហេតុពិតប្រាកដយោងតាមសមាជិកបកពលករកម្ពុជាទូសមុទ្រត្រូវបានប៉ូលីសរបស់សម្ដេចនរោត្តមសីហនុចាប់ខ្លួនពីកន្លែងដែលគាត់លាក់ខ្លួនហើយចងផ្អោបនឹងដុំថ្មទម្លាក់ទៅក្នុងទន្លេមេគង្គក៏ប៉ុន្តែបើយោងតាមលោកប៊ិនខេណែនស្លុតសមានជាប់ពាក់ព័ន្ធទៅនឹងការបាត់ខ្លួនរបស់ទូសមុទ្រនេះ
ក្រោយពីទូសមុទ្របាត់ខ្លួនសាឡុតសដែលជាមេដឹកនាំលំដាប់ទី3នៃបកពលករកម្ពុជាបានឡើងមកធ្វើជាលេខាបកស្ដីទីរំលងនួនជាដែលជាអនុលេខានៅក្នុងបទសម្ភាសជាមួយនឹងលោកនេតថាយ៉ាពលពតឬសាឡុតសបានអាងថាគាត់ឡើងធ្វើជាលេខាបកគឺដោយបង្ខំចិត្តទេតាមការពិតគាត់គឺមិនចង់ធ្វើនោះទេក៏ប៉ុន្តែទាំងលោក Ben Cannon លោក David Chandler និងលោក Raul Jena សុទ្ធតែបានអះអាងថាស្លុតសបានប្រជែងជាមួយនឹងនួនជាប្រជែងជាមួយនឹងសោភឹមក្នុងការដណ្ដើមតំណែងជាលេខាបកដូច្នេះស្លុតសមិនមែនបង្ខំចិត្តធ្វើលេខាបកដោយសារតែមិនមានអាណាផ្សេងចង់កាន់តំណែងនោះទេនៅក្នុងមហាសន្និបាតពីថ្ងៃទី20ដល់ថ្ងៃទី21ខែកុម្ភៈឆ្នាំ1963ស្លុតសត្រូវបានតែងតាំងជាលេខាបកជំនួសទូសមុទ្រនួនជាស្ថិតនៅជាអនុលេខាបកដដែលចំណែកអៀងសេរីបានឡើងមកជាមេដឹកនាំលំដាប់ទី3នៅក្នុងបកសមាជិកពីររូបទៀតនៃគណៈអចិន្ត្រៃយ៍បករួមមានសោភឹមនិងវ៉ុនវ៉េនចំណែកសុនសេនិងតាម៉ុកត្រូវបានតែងតាំងជាសមាជិកគណៈកម្មាធិការមជ្ឈិមបកបើសិនជាយើងពិនិត្យមើលទៅលើរចនាសម្ព័ន្ធថ្មីរបស់បកពលករកម្ពុជានៅពេលនោះយើងអាចសង្កេតឃើញថាមេដឹកនាំកម្ពុជាចំនួន3រូបគឺសឡុតសអៀងសេរីនិងសុនសេនសុទ្ធសឹងតែជាអតីតនិស្សិតដែលបានទៅរៀននៅប្រទេសបារាំងចំណែកក្រុមខ្មែរកុម្មុយនីស្តដែលស្និទ្ធនឹងវៀតណាមត្រូវបានគេផាត់ចេញពីគណៈអចិន្ត្រៃយ៍នេះគឺជារបត់ដ៏សំខាន់មួយរវាងបកប្រជាជនបដិវត្តន៍ខ្មែរដែលបែកចេញពីបកកុម្មុយនីស្តឥណ្ឌូចិននិងបកពលករកម្ពុជាដែលក្រោយមកបានក្លាយទៅជាបកកុម្មុយនីស្តកម្ពុជាឬកម្ពុជាប្រជាធិបតេយ្យគឺក្រុមមេដឹកនាំថ្មីដែលកើតចេញពីមហាសន្និបាតខែកុម្ភៈឆ្នាំ1963នេះហើយដែលបានដឹកនាំបកកុម្មុយនីស្តកម្ពុជាឡើងកាន់អំណាចនៅថ្ងៃទី17ខែមេសាឆ្នាំ1975នៅថ្ងៃទី8ខែមីនាឆ្នាំ1963ពីរសប្តាហ៍ក្រោយពីមហាសន្និបាតបកពលករកម្ពុជាលន់នល់បានដាក់ឈ្មោះមនុស្ស34រូបដែលជាប់សង្ស័យថាជាអ្នកនៅពីខាងក្រោយព្រឹត្តិការណ៍បះបោររបស់សិស្សវិទ្យាល័យនៅខេត្តសៀមរាបកាលពីពេលកណ្តាលខែកុម្ភៈដើម្បីប្រឆាំងនឹងរដ្ឋាភិបាលសង្គមរាស្ត្រនិយមនៅក្នុងចំណោមមនុស្សទាំង34នាក់នោះក៏មានស្លុតសអៀងសេរីនិងសុនសេនដែលជាមេដឹកនាំបកពលករកម្ពុជាផងដែរស្លុតសនិងអៀងសេរីក៏បានបោះបង់ចោលអាជីពជាគ្រូបង្រៀនហើយរត់ចេញពីទីក្រុងភ្នំពេញទៅលាក់ខ្លួនក្នុងព្រៃក្នុងស្រុកក្រូចឆ្មាខេត្តកំពង់ចាមកន្លែងនោះមានឈ្មោះសម្ងាត់ថាមន្ទីរ100ស្ថិតក្រោមការការពារពីសំណាក់ពួកកុម្មុយនីស្តវៀតណាមចាប់ពីពេលនោះមកឈ្មោះស្លុតសស្ទើរតែបានបាត់លែងឮគេប្រើស្លុតសប្រើតែឈ្មោះសម្ងាត់ចំណែកឯនៅក្នុងបកវិញគេតែងតែហៅស្លុតសថាបងលេខាឬបងទី1តតគ្នារហូតមកជីវិតរបស់ស្លុតសដែលជាមនុស្សចូលចិត្តលាក់កំបាំងស្រាប់ផងនោះក៏កាន់តែថិតនៅក្នុងភាពអត់កំបាំងថែមទៀតការរស់នៅលាក់ខ្លួនបែបនោះបានធ្វើឲ្យស្លុតសនឹងមេដឹកនាំផ្សេងទៀតរបស់បកពលករកម្ពុជាត្រូវបានកាត់ផ្តាច់ពីសិទ្ធិភាពដែលកើតឡើងនៅក្នុងទីក្រុងភ្នំពេញនិងនៅកន្លែងផ្សេងផ្សេងទៀតព័ត៌មានដែលស្លុតសទទួលបានមកដល់មកកាលនោះគឺទទួលបានតែតាមរយៈអ្នកនាំសារដែលគេហៅថានីរសាឬតាមវិទ្យុវៀតណាមនិងចិនតែប៉ុណ្ណោះការកាត់ផ្តាច់ពីពិភពដទៃបែបនេះជាកត្តាមួយជាឥទ្ធិពលយ៉ាងខ្លាំងដល់ការសម្រេចចិត្តនានារបស់ស្លុតសម្យ៉ាងវិញទៀតការពឹងផ្អែកស្ទើរតែទាំងស្រុងលើប្រព័ន្ធផ្សព្វផ្សាយបរទេសធ្វើឲ្យស្លុតសទទួលឥទ្ធិពលយ៉ាងខ្លាំងពីបរទេសជាពិសេសពីបដិវត្តវប្បធម៌របស់ម៉ៅសេតុងនៅប្រទេសចិនយោងតាមចម្លើយសារភាពរបស់អតីតសហការីមួយចំនួនដែលធ្លាប់ធ្វើការជាមួយនឹងស្លុតសនៅមន្ទីរ100ដូចជាឈឹមសមោកជាដើមស្លុតសមិនមានសិទ្ធិសេរីភាពចេញចូលមន្ទីរ100ស្រេចតែនឹងចិត្តនោះទេដរាបណាគ្មានការអនុញ្ញាតពីវៀតណាមស្លុតសនៅពេលនោះមិនខុសពីចិនម៉ាប់ខ្មាំងរបស់វៀតណាមនោះទេនៅក្នុងអំឡុងពេលនោះស្លុតសមិនអាចធ្វើអ្វីបានជាដុំកំភួននោះទេមហាចតាចង់ឡើងកាន់អំណាចនៅកម្ពុជាបានត្រឹមតែជាការស្រមើស្រមៃប៉ុណ្ណោះក៏ប៉ុន្តែការស្រមើស្រមៃរបស់ស្លុតសបានកាន់តែខិតជិតខ្លាយជាការពិតក្រោយពីព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុនៅឆ្នាំ1970